តាមគេគេមានដាក់ពងទាកូនគេថែមបង្គាហើយអានេះឃើញគេលក់នៅក្រៅទិញគេ3ចកាក់មកមកតិចមកតិចមកតិច មីហ្នឹងខ្ញុំទិញមកទុកយូរហើយប៉ុន្តែចេះតែអត់មានពេលធ្វើហើយប្តីសួរថាមីទិញមកថ្ងៃណាបានញ៉ាំចាដល់ពេលប្តីនិយាយអញ្ចឹងហើយមានណាចាប់ផ្ដើមក៏រួចរះទៅទិញបន្លែទិញអីយកមកអញ្ចឹងណាចាហើយមីហិលហ្នឹងគឺស្រួលស្រួលហ្នឹងព្រោះអីយើងគ្រាន់តែដាំទឹកពុះហើយយើងដាក់គ្រឿងហើយមីនឹងចូលទៅហើយជើងបងមីបងបន្លែចូលទៅក្នុងនឹងដាក់សាច់ដាក់អីឲ្យហើយទៅមកអំពុះយើងអាចញ៉ាំបានយើងអត់មានត្រូវថែមគ្រឿងថែមអីច្រើនអញ្ចឹងណាចាហើយយើងមានទិញបង្គាបន្តិចមឹកតិចហើយប្រហិតនេះខ្ញុំទិញនៅតាមកន្លែងគេលក់ពងទាកូនណោះចាហើយសាច់គោតិចមកហើយឃើញគេដាក់ពងទាកូនតំណងដែរក៏ទិញពងទាកូន5គ្រាប់យកមកដាក់ដែរអញ្ចឹងណាចានេះតែប៉ុណ្្នឹងខ្លាយទៅជាមីហិលបាត់ទេអូឆ្ងាញ់ណាស់ពេលខ្ញុំទៅសារថាឆ្ងាញ់ណាបងប្អូនចាសាកមើលបងប្អូន ប៉ុន្តែមីហិលបាត់បងណា ចាំ មកចាំទៅញ៉ាំឡើងគេអី ចាការប៉ັດថងហ្នឹងគឺលួងប្តីថាបាច់ទៅញ៉ាំកន្លែងគេអីប្រពន្ធធ្វើឲ្យញ៉ាំបានតាណចា ខាងរមៀល ហឹម ខាងណា កម្រិតមួយ គឺថាមីហ្នឹងខ្ញុំញ៉ាំត្រឹមកម្រិតមួយទេព្រោះអីខ្ញុំដាក់គ្រឿងហឹរហ្នឹងតាមមួយកញ្ចប់ចឹងណាហើយខ្ញុំដាក់ជាមួយនឹងគ្រឿងអត់ហឹរមួយកញ្ចប់ទៀតទេសម្រាប់ខ្ញុំអត់ចេះហឹរគឺញ៉ាំប៉ុណ្ណឹងល្មមចឹងណាបងប្អូនបើសិនជាបងប្អូនចូលចិត្តហឹរអីបងប្អូនអាចដាក់គ្រឿងហឹរទាំងអស់ហើយដាក់ម្ទេសថែមក៏បានដែរអ្នកចូលចិត្តហឹរខ្លាំងចឹងណា បាននិយាយពីបង្គានេះវិញគឺខ្ញុំទិញយកមកដល់ខ្ញុំលាងទឹកឲ្យបងចូលហ្មងបងប្អូនអត់មានបានកាត់ព្រួយកាត់អីទេចា